សួស្តីលោកស្រីអ្នកកញ្ញាពុកម៉ែបងប្អូនជាទីមេត្រីវត្តឡំអ៊ុនជាមួយនឹងហ្វាក្រៃ Primal មកសាទៀតវគ្គមុនខ្ញុំបានក្រាស់លំពេងខ្ញុំឡើង level 2ហីដូចមិនមែន level 2ជប់សិនដូចជា level 3អូ level 2ហើយបានក្រាស់អាពួករបស់កប៉ិកប៉ុកនេះវគ្គមុនខ្ញុំបានដើរម្ដងខាងលើនេះហ៎ខ្ញុំថាឡើងទៅបើក Bonfire បន្តែវាទៅរួចទៅជែកពេកអញ្ចឹងត្រូវចុះមកវិញចុះមកវិញខ្ញុំចង់មើលសិនគួរតែលេងវាអីទៀតណាយើងលេងវាកប៉ិកប៉ុកសិនណានេះកន្លែង Campfire នេះនឹងទាន់ទៅដល់បើកនេះ100 feet ទៀតដើរទៅបើកឲ្យដើរទៅយកកន្លែង Campfire ហ្នឹងខាងលើនេះសបោរបស់មានប្រចោលច្រើនមានដេកអត់មានអីចឹងយើងត្រូវការហ្នឹងយកមកក្រាស់របស់Black Rock ថ្មខ្មៅទៀតអានោះគេសោះសងនេះអាយ៉ាយ៉ាលឺសលេងវិញសកូអូយគ្នាវាមកគ្នាមកដាក់ទៅផ្លាប់វាតាមមកយើងអត់ឯងខ្លាំងនឹងការពារអីវាយខ្លាំងមកអីវាយមកគោផ្លាប់អូវិវិវិសស្កាយចូលស្កាំគោរងាប់អុយតាតារត់តារត់យប់ឡើងគឺជាពេលវេលារបស់ស្កាយចូលហើយអាហ្នឹងវាជាម្ចាស់ស្ដាច់ព្រៃឯងពេលយប់ពេលប្រាក់ខ្លាទៅរបស់មកបេសិនហ៎ចុះមិនចឹងភ្លៀងអានេះភ្លៀងបរហើយធ្វើម៉េចចាប់មកតោះទៅមកភ្លៀងក៏ភ្លៀងឥឡូវវារៀងភ្លៀងទៀតតោះយើងបន្តទៅទៀតយើងអាចសម្រាប់បានកន្លែង Campfire ហ្នឹង Light Campfire ដុតភ្លើងវិញមកចេញអាឆេគីឆេះបកាច់លើដេកម្នាក់ម្នាក់អាដល់ហ្នឹងកុំដើរញ៉េញ៉ៃឥឡូវយើងដេកសិនចាំពេលផឹកចាំមើលមកលុចេញខ្លាហ្នឹងមក Sleep until dawn តាប់ខ្លាក្នុង map សត្វក្នុង map មិនមែនចេះតែមានរហូតទេណាជួនកាលវាមានជួនកាលវាអត់បើយើងទៅអត់តាន់វារត់ទៅអស់ទៅចាំមើលខ្ញុំទៅតាមចាប់អាសាប់ទៅនោះមួយមកបានហើយបើកនេះមកយករបស់តិចសិនមានរបស់សំខាន់ណាហូមសាត់ក្រមនេះងាយហូបបានហ្នឹងមើលសិនមានសាត់អីទៀតអត់អត់មានណាបលំពេកហីAventure with Spurter ខ្ញុំលេងអាវគ្គនេះដាក់ទៅខាងក្រុមដាក់រកោកសិនណាលេងកន្លែងនោះទៅតិចមកហៅឆ្កែអោះហៅឆ្កែហៅតោមកវិញអីចាណាគេណាណាគេណាមកមើលតិចមកតាន់ធ្វើ vision ហ្នឹងមកនោះធ្វើអីហ្នឹងពីរអ្នកគ្នាគេហ្នឹងផ្លាប់តោះយើងផ្លាប់នោះខាងមុខហ្នឹងក៏មានកាយនោះតិចតិចមកវាយគ្នាអូខ្លាខ្មុំអើម៉មអឺមែនមែនមែនកុំវាយវាមកកុំវាយវាអូវីស៊ីសាច់អូវីស៊ីចំណៃវាស៊ីណៃអានឹងហ្នឹងណាផ្លាប់បានខ្លាខ្មុំណាអើនៅស្ងៀមអាមួយនោះផ្លាប់បានខ្លាខ្មុំណាអឺអែវាលេងតិចមកមកអែវាលេងតិចមកខ្លះក៏មកក្បាលអង្ធំអឺតែប៉ុណ្ណឹងដល់ក្បាលវាកាងលេងខ្លាញ់តែគេមកយកអស់មក
នៅសល់តើនេះណាខ្ញុំនៅសល់តើ Cyber Tooth ហ៎អាពីរហ្នឹងខ្លាំងដូចគ្នាបាន skill ថ្មីមួយទៀត update សិនមើលអូបានរបស់មកកណោមកនេះបាន skill ថ្មីមួយទៀតណាខ្ជិលប្រើអាសັດមៀមនេះខ្ញុំមិនត្រូវមិនដែរប្រើវាផង Jam of fall onto enemy for quick brutal kill load ពីលើវាសម្រាប់ក្បាច់នេះអានេះស្អីគេអាពេលយើងអោនចុះក្រោមទៅអង្គុយយើងដើរលឿនណាសឡាងឈឺមានច្រើនជាងមុនឡើងឈឺមានមកកម្មទៀតperforming takedown ខ្ញុំយកទៅកាស្គីច្រើនណាខ្ញុំចង់នេះមួយហ្មងអង្គុយដើរលឿនស្រួលអានេះមួយទៀតមកដើរអែមហ៎លុតពីលើវាចាក់ពីលើវាហ្មងមកអាជីគីថ្មអត់ប្រយោជន៍តែប៉ុណ្ណឹងដែរខ្លាចបាទខ្លាខ្មុំចូលមកដឹងអវ័យវាទៅងាប់យើងមានខ្លាខ្មុំនៅក្បែរខ្លួនយើងរហូតអីចាចាយកថ្មនោះសិនកន្លែងគេដាក់សញ្ញាបាតដៃមានតែម៉េចមានតែម៉េចបាតដៃហ្នឹងអាមានខាងលើមានអីអត់ទៅទៀតចំក្នុងនេះមានអីណាមានក្រាប់លេងហូកចូលចូលអញ្ញាតោអីឈឺចង់មិនចង់មិនអត់ហ៊ានចូលអត់ហ៊ានចូលខ្លាខ្មុំនៅក្រោយខ្នងអញ្ញាគ្នាក្នុងហ្នឹងមើលអស់មកចំដាក់មានហើយអរចុះទៅអូខ្លានៅក្នុងហ្នឹងណាវាឃើញយើងណាអូទៅខំវាខំវាអូនខំវាចូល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 ទៅទៅទៅអញលាងខ្លាវាយមួយឆ្នះខ្លាខ្មុំចង់ត្រូវមែនចង់ត្រូវមែនមកខ្លាខ្មុំខំតងប់ខ្លាំងណាមើលយកសាច់វាតិចមើលអានេះខ្លាប៉ខ្យូឡយណារ៉ែទៀត Black Lion មែនខ្លាតោក្នុងហ្គេមខ្លាមួយតោដូចតែគ្នាមើលមិនដឹងមួយណាមួយណីបងចូលក្នុងលាងភ្នំតិចមើលក្នុងមានរបស់សំខាន់វិញធំខ្លាន់អីគេណាយ៉ាត់មកមានអីហ៎មានអីក្នុងហ្នឹងដានជើងណាគេណាដុតតិចដុតតិចនួររបស់ក្នុងនោះខ្ញុំឃើញសញ្ញាបាតដៃហ្នឹងអត់ដឹងឆែអស់ហើយមានហុកអីគេណាចូលមើលតិចណាអូមកនេះស្បៀងទៀតអុយអុយអុយណាគេមកហ្នឹងអុយផ្ទុងមកខ្លាខ្មុំជីសាច់អើយមិញឡើងភ្ញាក់សុំតែខ្លាខ្មុំញ៉ឹងងាប់ទេផ្ទុយគេណាចូលមកកន្លែងមួយទៀតខាងក្នុងអត់មានទេឡើងលើមកតាមមកអស់មកផ្លាប់ក្នុងនេះបានរបស់មួយទៀតនឹងអូយច្រវល់ឈ្នះអស់ហើយទៅវិញទៅវិញអស់ហើយដកភ្លើងចេញទៅមុខទៀតមើលមានកាយឡើងអីឡើងលេវមួយទៀត update skill មួយទៀតអានេះ skill គេណា aiming sway អឺលើកដំពេងគប់បានលឿនជាងមុនណាដាក់ហ្នឹងមកអ๋อបាត់តើណាមិញឃើញលូតនៅលើ map
លឺសលេងវាយគ្នាផ្លាប់អឺខ្លាចេញចូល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 ខ្លាក់មុំខ្លាក់មុំយឺទេងាប់ហ៎រត់តន់ខ្លាទេដាក់សាច់ម្ដុំឈឺខ្លាក់មុំស៊ីសាច់ទេណាគាត់តរៈត្រីវាមិនត្រូវណាអើច្រឡំមើលមកចេញមកចេញទៅនោះយកស្បែកវាមកគោប្រៃចុះខំម្ដងអានេះមានលាងភ្នំអូអោតផុលចូលមកណាលុកប្រទាយប៉ុណ្ណឹងតិចខ្ញុំលេងតោះបានលេងអាអាវៈវាយអោតផុលស្វានេះលេងបានមួយវៈដំបងអាហ្នឹងគេតម្រូវយើងលេងហើយខ្លាខ្មុំមកអើមើលអស់គ្នាវាណាថេកជាប់ទាំងអស់ប្រហែលអ្នកនៅមុខនោះអានេះចូលលេងមានដាក់សัตว์ចឹងថេកចូលមកនោះទៅអូគ្នាច្រើនមែនងាប់ហើយគ្នាមកមកវងខាងមុខនោះមានទេមើលល្អប្រយ័ត្នអត់នេះស៊ីអាមួយនោះសិនផ្លាប់បាទតោះចូលអូអត់ផុសវាណាចាំមើលមកចូលតាមគេនេះមកដាក់សត្វតប្លាចូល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 ដកប្រូនបាញ់វាបាញ់ត្រូវទៀតណាជួយជួយច្រឡំចុះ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 អត់ជិះខ្លាក់មុខរំវិញណាផ្លាប់ផ្លាប់ឃើញសូលេញ៉េអត់ជិះមកដែរបានអត់ផុសមួយទៀតកន្លែងនេះខ្លាយជាកន្លែងរបស់យើងហ៎ហើយប្រជាជនយើងក៏ការឡើងច្រើនជាងមុនដែរយកបាត់មួយថ្ងៃតម្លៃអត់មួយទាំងអស់មាន15កន្លែងរត់តែហាមានអីអុយយកសភ្លុកតមៃមកដាក់ទៀតលុយណាកំតិចបានណាកើតនេះសក្ដិយើងអេវិនជានេះប្រជាជនកាន់ឡើង37នេះមើលមានអីក្នុងនោះក្នុងលអាងនោះមានរបស់ឡាប់អើបើយើងចូលឆ្មាក់តាមក្រុមនេះបានពេលបើកកន្លែង outpost ទៅយើងអាច fast travel បានទៀតយករបស់មកមើលសុំហុំសាត់ទីមកអត់មានហុំសាត់ឲ្យបើកនេះទីមកមានហុំសាត់មានអីស្លឹកឈើបៃអស់ដាទៅខាងក្រុមអានេះយកអស់ណាខាងមុនអត់ទាន់ចូលទៅមុខមកអូសសារគេតោះតើយើងវាយគ្នាឡើងទៀតណាអីខ្លាខ្មុំមកហែទឹកមែនអីជិះមកខ្លាខ្មុំអូជិះហែទឹកខ្លាខ្មុំមកកំលែងមួយវាអីជីមិនណាមានប្រព័ន្ធបើមិនដែរហែទឹកលឿនណាមកអឺមកហែទឹកមកអូស្លែងខ្លះមុំតាំងវាចេះហែទឹកវាខ្លាវាចេះហ្នឹងមកដែរ
ចង់ត្រូវហីខ្លាវាចេះហែលទឹកតែក្នុងហ្គេមវាអត់ចេះមែនតើវាហែលទឹកចាប់សត្វស៊ីបានតើអានេះកន្លែងគេបាន campfire មួយទៀតនេះយ៉ាងនេះយ៉ាងមែនអើ adventure នេះយ៉ាងដែរមើលខំមើលឈឺឈឺខំគ្នាយ៉ាងអឺដកមួយណាអឺណាមកលំពេងចំល្អណាញ៉ៃញ៉ៃអានេះវ៉ៃមកខំប្រជាជនងាប់មកមួយបាទអាចងរៃយោហ៊ានណាយើងនៅនឹងហ៊ានរត់លោតមកខំណាដល់មុខមួយទៀតយកបើកមើលកន្លែងអស់វាក់នឹងលេងលេងតែរករកកន្លែងចាំមើលវាក់ខ້ອຍមើលលេងតាម quest វិញទៀតនេះសក់គ្នាយើងណាខ្ញុំចេះច្រឡំនឹងមួយណាវិនចាមួយណាអូដាំពាក់កៅស្តៀងដល់គ្នាចាក់វាចាក់ងាប់ហើយយកស្បែកមកបានកន្លែងមួយទៀតបើកនេះមកមានរបស់អីបានហើយទៅមុខទៀតខាងមុនមានខ្វះមួយលេងខ្វះមួយសិនតោះ unknown location យកដំអត់មកខំវាខំវាខំវាចូលចូលចូលខំវាដាក់ម្ដាយងាប់បាត់មើលតែមានដឹងអឺសត្វថ្មីថ្មីវាយយើងអត់ណាវាយយើងអត់អត់ទេថ្មីសัตว์វា slow ទេអូកុំទៅចិត្តវាកុំទៅចិត្តវាមកភ្លុកហ្នឹងធ្លីពវៀនចេញមកក្រៅឡើយមកដល់ Tacha Hill មានកាយដែរខាងលើសត្វតែមីដំឆាវ៉ាណាស់ផលផហ៊ូវ៉ាក់វ៉ាណាស់ហាត្រាផាវិនជេអ៊ូដាំវ៉ាន់តាសាន់ជីតាកានទូទួយសាដាម៉ាស់អាយប៉ណ្ណឹងអាម្ដុំនេះសបោតមីណាព្រោះកន្លែងតកោវានៅកន្លែងតកោតមីហ្នឹងសិតតែភ្នំតកោហ្នឹងអានេះយើងដើរមកដល់ភាគខាងជើងហ่าតើខ្ញុំគិតថាចង់សម្លាប់ទៅវិញនេះមកជួរនេះសិតតែតកោទាំងអស់ម៉ែវាប្រហែលធំហ่าណាម៉ែវាឡើងលាតសន្ធឹងពីហ្នឹងទៅធំហ่าអូបើក bonfire មួយសិននៅលើបាញ់តោងកន្លែងនេះមួយសិនបោះដល់ដល់សាហាវមែនខ្វាប់ខ្វាប់ខ្វាប់មានកាយទេឡៃនោះទៅជួយទីមែនអាយ៉ាៗសឡាមចូលជួយគ្នាយើងជួយបានទេបានទេគេបានប្រជាជននឹងទៀតហើយអុយវាយមិនសារអីគេអុយជួយវាយមួយតមីណាអុយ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 សាបធុអុយអុយអុយបោះបោះច្នៃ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 វាកុំកុំកុំមកវិញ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 ខ្ញុំខ្ញុំតាក់ខ្លាំងមួយសិនដេញវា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 អឺអស់ច្នៃបាក់ជួយជួយក្រាហ្វច្នៃមួយសិនអ
បោះនេះបោះនេះបោះនេះបោះច្នៃច្នៃអឺទៅបាត់ហេអើចូលចូលនេះសៀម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 ថាតាក់បានហ្នឹងណាប្រកាញ់ទៅវាយងាប់បាត់ថាតាក់សាបើធូបានហ្នឹងណាអើវាយចាំមើលលើក្រោយវិញស្ងៀមអត់ឲ្យហត់ទេ37ម៉ោងណាអានេះស្អីគេស្លឹកឈើទេខំបោះចំណៃមិញអស់មកឡាំកាណូឡើងទៅកន្លែង bonfire យើងទៀតខាងលើវាមានគ្នានៅលើនឹងច្រើនហៅសັດនេះមកឡើងទៅលើឡើងទៅលើឡើងទៅលើអុជិអូបសារទេបសារបុកបុកថ្មឡើងទៅខ្ពស់មើលវាអស់កន្លែងនេះមាន2 2ញ៉ាំទៅវិញយើងបាទនេះបីអ្នកលើហ្នឹងណាឡើងចិត្តងប់អាខ្លាឃុំយើងផ្លាក់បុកឡើងបែកមួយផ្លាប់ headshot ដាក់ពួនភ្លើងមួយសិនអត់ច្រឡំបាទនេះយករបស់ឲ្យមកបានមកកន្លែងទៀតមែនមែនអាខ្លាឃុំចង្រៃយោបើករបស់តិចមើលរបស់ឲ្យដែរដែរមានរបស់ថ្មីសោះឡើងឈាមមើលកន្លែងក៏មានកាយទៅវាយគ្នាទៅជប់សិនឡើងទៅលើសិនណាមើលជប់សិនក្រាហ្វរបស់បានណានៅមាន skill អូវាភូមិយើងអាចក្រាហ្វបានណាតឡើងបានមកកម្មទៀត skill យើងអត់មានទេទៅមុខមើលអានេះគេណាមកក្បាលខ្មោច burn it អូកន្លែងតកងខ្លាចតគេឲ្យឡើងទៅលើកន្លែងតកងទៅរួចទេមកត្រឡប់មកវិញមកដល់នោះមានសាប់ទៅទៀតអត់ណាអ្នកទៅជួយគ្នាវិញចាយើងតោះនេះខាងទៅពីឲ្យ fit ទៀតលើកំពូលភ្នំម្នាក់ទៅជាអាមិនដាក់ច្នៃតិចមើលមិនដាក់ច្នៃឲ្យម្នាក់ចាំមើលលេងចាប់មកភាគហ្នឹងខ្ញុំត្រឡប់ទៅភូមិយើងវិញអាប់ដេតសិនអាប់ដេតទៅយើងបានរបស់ថ្មីថ្មីមកទៀតអាយ៉ាណាគេណងណាគេណងនោះវាត់ឃើញយើងហ៎អូយពោះអូយពោះចឹងអូយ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 ថើបពឹសវាអូយពឹសពឹសពួយពួយមកកាត់យោចូលចូលវាយគ្នាវាយគ្នាយកលំពេងមកគប់ពាន់ហ្នឹងអឺខ្លាដេញវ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 ាដេញខ្លាំងសិនអូលួនណាហុំតាន់វាទេអូអូខេអូខេបោះច្នៃ
อ่าโอเคโอเคโอเคเออนั่นไงเดี๋ยวสิงเงียบเดี๋ยวสิงเงียบเดี๋ยวสิงเงียบเอาเดี๋ยวสิงเงียบนั่งบ้านในซาบะทุกคนยอมเลยโอ้มโหมไปอ่ะโอ้โอ้หลังทงเนี่ยสัตว์มามโหมคลองไปอ่ะอันนั้นดิยังทศักดิ์บ้านหลังเลยยังไงบ้านสกิลปีแล้วแบบมืออาบานาเดี๋ยวนะ improve chance of finding rare stone and freaking good เชื่อเรื่องนี้ยังอาบานาไหมอันนั้นไปจับสำหรับไปเตยยังบ้านโยนเราไปคลุนไปมาออโต้มองยังมาจัดโยมซาเดี๋ยวนะลังตะเลยดิมาตามมาตามโป้มาอ่อนคลานเอาหดเลื่อนนะนะสูดสูดราบอกบ้านเยอะมาหดอ่ะเลื่อนมั้งมาเจ๊มาเจ๊มาเลยมาแขวนลงเด็ดหนึ่งมุกหน่อยล้างเชื่อมดิฉันจะช่วยเหมือนเดิมคะแนนเยอะเว้นแชมป์เป็นตึกอ้อมเป็นบุญเนี่ยเลยยังชาวเมืองเคยเนี่ยเลยเลยเลยเคยเอาคลาจัดการเจ้าตรงนั้นมวยมันแหละเจ็ดเลยเนาะปีเนี่ยเลยนี่เจ็ดปีเนี่ยเจ็ดอุดมปุตติลาปัชอุดมปัลลิจปันชนะมาได้เลยเปล่าเข้าไปนี่เวทอาชีพมันจะเอาอยู่ได้ไหมล้อมมาจัดด่าเศร้าอีดึกเนี้ยด้วยบ้านสบายสัตว์อ๋อไปเลยเนอะมาโจนึงเลยอ๋อเลือกเล่นอย่างไรก็บ้าขโมยดิ่งมาตอนเล่นบ้าขโมยไปบ้าเลยนะชอบตะขอมซะนะหกโค้งมากระไรเนาะอ๋อมั้ยบ้านสามประตูคลายเด็ดกราฟระบอกมาเนาะลุ่มไปล้างมาละเว้ยเด็ดเนี่ยสัตว์ยังมาดังครูได้ไหมไฮเดเมจแกลงไปคลังชื่อมนแอมว่าอันนี้เธอกาสบายสบายตาวอาตาวยืงบางยืงปลาซอสกิลมันมวยได้ด้วยน่าอู้มาลงไปโอ้โหใส่เลนส์ใส่บ้านทางเลื้อนเธอไอ้หนุ่มสัตว์เกี้ยเอ๊ะจะลำสัตว์อะปงกระดาปิ๊บปิ๊บแน่หลอนลังตะเลยติ๋มลังลังโอ้หลังหูเจ็ดหลังเมื่อหลังหูเจ็ดรอดหลังอ่ะกลับเชิญติดไหมข้างขนมเม็ดละอังพนมไม่เกินนะโจรสันไหมน้องมีระบบซีเชิญอ่ะอยู่ลมเปย์มันต้องอัปเดตลมเปย์หน่อยปาดเมฆน้องนี่ไม่ใช่สิเกนะแกโยมาด้วยเลื่อนตั้งแต่ไหนเลยยังเคยงานน้องนั่งกระดาบบาดใดไปยันเลื่อนหรอแม่เนื้อขอมั้ยเลื่อนดาวซะนะกระตุยไปคลายนะคลานะมันกระตุยเออลือสแลงคลากมุมเออคลากมุมไปที่นี่อ่ะ
vay nè. Ư máu. Vay vay vay. Chà mơ một pí nà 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 chà nà chành. Vì mình đã hồ đã toàn khá không mà. Mù vay. Ư ư khá à. Mình giang mà nè đây. Cầm chù. Mù. Mù. Ui ngọp khá đấy. อู้อัดชนะคลักมุ่งคลังอัดชนะเว้ยคลักมุ่งมาคลังอ่ะนี่เคลวคลักมุ่งลงหูพนมอ่ะเมื่อเมียดเว้ยอันนี้เมียทมใหญ่คลักมุ่งลึกมนเด็ดคืออย่างมันจะเอาเว้ยคลังอ่ะมุ่งนั่งเปล่าเปล่าไปอันนั้นตู้เจดังจังยมโยนิบัดเตะเว้ยมาบาดเลยอุ้ยเหมือนได้เหมือนเตะไปเตะอัดการเลยยมเมื่อกลายสกิลสันเนี่ยเตะอัดบานเตะอันนั้นคลังก็คือยอดเนี่ยใบเจอเนี่ยอันนั้นก็คลังในปีเนี่ยเนี่ยเตะอัดบานนั่นนะอันนี้เตะมาปราบแบบเคลแบนต้องมีทมอ่ะพมยังอัปเดตบานจำตลับต้องมาเพจได้ยังจำย้อมตัวอัปเดตพมยังอ่ะเรายังดาวเขากระไรนั่นสินะตึกข้างคอมนี่มาไลน์ติดเปียฟิตđâu gục đang đây nữa à nè lơ cái pool đi rồi ngoài kia mới dần ư ngoài ngọc kia dương ấyอุ้ยจ่ายจ่ายกูด้วยอุ้ยอุ้ยงอไปงอง้อไปงออุ้ยคลังแม่น่ะคลังขมมนั่งมาอันนี้แบบเตะแบบบ้านนะจีเลวีมองอ่ะดักมาเรื่องกูบีเนี่ยไปเลวีก่อนเอ้ยมาเถอะมาได้ไปไปโหดเลยด่าด้ามือหมกมาโชว์แรงแคมบังยอลบังพิษณ์เป็นอะไรเนี่ยลบังเมื่อครั้งนี้มาบานฮาจังยมสมสไลด์แต่แม่นั้นออกก่อนแต่เขาในจุดพวกการตามนาทศนาแบบเขายืนหนึ่งตลับแต่พมยืนใบอับเด็ดแล้วบอกดาวหกเขาไหลเนาะตั้งไปเลยมันดาวคอมเนี่ยจังยมไม่เป็นนักจำจุบขึ้นในจุดมวยวีดีโอเขาเด็ดบ๊ายบายจุดเริ่มเลย